សួស្តីអ្នកនរគ្នាជួបជាមួយខ្ញុំទៀតហើយអញ្ចឹងនឹងដែរខ្ញុំនឹងមកប្រាប់អ្នកនរគ្នាអំពីផលការផលវីដេអូក្នុង channel អ្នកនរគ្នាអញ្ចឹងបើវីដេអូអ្នកនរគ្នាអត់មានអ្នកមើលអាចមកពីការកំណត់វីដេអូអ្នកនរគ្នាដែរអញ្ចឹងថ្ងៃហ្នឹងខ្ញុំមកបញ្ជាក់អ្នកនរគ្នាពីការផលវីដេអូដាក់ channel អញ្ចឹងជាដំបូងខ្ញុំចូលទៅកាន់ Studio YT យើងមកបន្ទាប់មកយើងចុចកន្លែងសញ្ញាបូកនៅខាងលើហ្នឹងយើងចុចមកហើយកន្លែងនេះយើងត្រូវការអឺជ្រើសរើសវីដេអូដែលយើងចង់ផុសហ្នឹងឧទាហរណ៍ថាខ្ញុំជ្រើសរើសចូលវីដេអូហ្នឹងមកចឹងមកដល់កន្លែងហ្នឹងគឺជាកន្លែងដែលយើងត្រូវបញ្ចូលព័ត៌មានលម្អិតបើអ្នកទាំងអស់គ្នាមានរូបថតសម្រាប់ដាក់ក្បាលវីដេអូអ្នកទាំងអស់គ្នាអាចចុចកន្លែងខ្មៅដៃហ្នឹងមកចឹងអាកន្លែងហ្នឹងយើងចង់ដាក់ក៏បានអត់ក៏បានតែខ្ញុំ recommend ដល់អ្នកគ្នាដាក់ដើម្បីទាក់ទាញនៅការអ្នកមើលណាយើងចុចរូបថតហ្នឹងមកចុចថារួចរាល់អញ្ចឹងនេះគឺជារូបដែលយើងដាក់នៅក្បាលវីដេអូហ្នឹងបន្ទាប់មកយើងត្រូវសរសេរចំណងជើងអញ្ចឹងសរសេរចំណងជើងតាមវីដេអូរបស់បងប្អូនមកកុំកុហកឬពន្លើសវីដេអូបងប្អូននឹងជាបញ្ហាមួយដែរអញ្ចឹងខ្ញុំត្រូវការសរសេរទៅចឹងបើវីដេអូបងប្អូនអត់គ្រប់3នាទីទេនោះវីដេអូបងប្អូននឹងត្រូវដាក់ចូលក្នុង short story short video តែបើវីដេអូបងប្អូនគ្រប់លើសពី3នាទីនោះវីដេអូបងប្អូននឹងអាចដាក់ចូលទៅក្នុងវីដេអូវែងណាអ្នកគ្នាអញ្ចឹងវីដេអូនេះមានប្រហែលជា1នាទីកន្លះហ្នឹងឯងចឹងវីដេអូខ្ញុំអាចនឹងដាក់ចូលទៅក្នុងវីអូតូចូលក្នុងវាចូលក្នុង short video ហៅថាវីដេអូខ្លីណាចឹងកន្លែងហ្នឹងគឺសំខាន់ខ្លាំងមែនទែនអ្នកគ្នាឃើញកន្លែងនេះអត់គេដាក់ថាសាធារណៈចឹងបើកន្លែងហ្នឹងបងប្អូននៅឃើញកន្លែងដឹងដាក់សាធារណៈទេបងប្អូនធ្វើការចុចទៅលើវាមកហើយកន្លែងនេះ3នេះគឺជាកន្លែងដែលបងប្អូនត្រូវជ្រើសរើសចឹងបងប្អូនត្រូវជ្រើសរើសថាសាធារណៈដើម្បីមកវីដេអូយើងធ្វើការផុសចែកចាយទូទាំងពិភពលោកតែម្ដងអញ្ចឹងបើយើងបានចុចសាធារណៈហ្នឹងហើយយើងចេញមកក្រៅមក OK អញ្ចឹងកន្លែងហ្នឹងគឺជាចំណុចសំខាន់មួយដែរបន្ទាប់មកយើងធ្វើការចុចបង្ហោះហ្នឹងមកយើងរងចាំវាក្នុងការ upload វីដេអូរបស់យើងក្នុងការចែកចាយជាសាធារណៈនៅលើពិភពលោកនឹងតែម្ដងចឹងវានឹង auto ឲ្យអ្នកនរគ្នាឲ្យថាវីដេអូយើងគួរតែដាក់ក្នុង short video ឬក៏វីដេអូវែងចឹងកន្លែងហ្នឹងដែរគឺជាវីដេអូវែងរបស់ខ្ញុំហើយកន្លែងនេះគឺជាកន្លែង short video នេះអ្នកនរគ្នាគឺ short video វីដេអូបែបខ្លីៗ1នាទី8 1នាទី8វិនាទី59វិនាទីហ្នឹង short video ហើយយើងធ្វើការរងចាំវាបន្តិចទៅដើម្បីឲ្យវា auto ក្នុងការដាក់ថាវីដេអូ short video ក៏វីដេអូវែង OK អ្នកនរគ្នាអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានពីដើមរហូតដល់ចប់កុំភ្លេចចុច like និង Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗ។